ឥឡូវយើងចូលដល់វិញ្ញាសា2000សំណួរអញ្ចឹងអានេះជារៀងរាល់ឆ្នាំគឺប្រឡងតែងតែចេញសំខាន់សភៅហ្នឹងយើងត្រូវចេះអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាយើងរៀនពីលេខ1ដល់លេខ5តោះអញ្ចឹងរើសចម្លើយទាំងអស់គ្នាគឺទី1ខាបាងទី2ខុងឆេកខាបាងកតាបខុងឆេកសភៅទសេស៊ូចប់សភៅកំណត់ហេតុអានខ្ចង់វ៉ែនតាអញ្ចឹងចម្លើយត្រូវគឺលេខលេខ1ខាបាងតើឥឡូវចូលដល់ទី2ទី2គឺរូបកន្ត្រៃណាអញ្ចឹងកន្ត្រៃខាវីខាវីកន្ត្រៃទី1ខលកំបិតឆុតការ៉ាក់ឆុតការ៉ាក់ចង្កឹះសុតការ៉ាក់សុតការ៉ាក់ស្លាបព្រាអញ្ចឹងចម្លើយត្រូវគឺលេខ2ខាវីឥឡូវចូលដល់លេខ3ទី3គឺរូបម៉ាស៊ីនគិតលេខណាកាសូអញ្ចឹងចម្លើយវាគឺ K សាន់គី K សាន់គីម៉ាស៊ីនគិតលេខខុងឆេកសភៅទសេស៊ូចប់សភៅកំណត់ហេតុ computer computer ទី4ចឹងយើងមើលរូបលេខ4គឺគេដាក់ថារូបឡានក្រុងណា Express Bus អញ្ចឹងកូរ៉េគេហៅថាខូសុកប៉ូស៊ឺខូសុកប៉ូស៊ឺបានន័យថាឡានក្រុងល្បឿនលឿនទី1ខីឆារថភ្លើងទី2ចាចន្តកកងទី3ភីអង្គីយន្តហោះអញ្ចឹងចម្លើយត្រូវគឺលេខ4តោះឥឡូវចូលដល់ទី5ទី5ចម្លើយរបស់វាគឺខុងជុងចាន់ហ្វាខុងជុងចាន់ហ្វាបានន័យថាទូរស័ព្ទសាធារណៈអានេះគេហៅថាខុងជុងចាន់ហ្វាចឹងចម្លើយលេខ2ទី1សេរេគីធុងធុងសម្រាមឆាដុងផាន់មេគីបានន័យថាទូលក់ ATM ណាម៉ាស៊ីនលក់ដែលស្វ័យប្រវត្តិទី4ឆាដុងអ៊ីនជុលគីទូ ATM ណាម៉ាស៊ីនដកដាក់លុយអញ្ចឹងចម្លើយទៅគឺលេខ2